ហើយអ្នកឡើងទិញទៅជិញទៅទឹមគាត់ណែមិញជីងគាត់បុរាណជីងបុរាណហើយជីងបុរាណនេះឯណាបុរាណមែនប្រទេសឥណ្ឌាអូលើលើប៉ាន1គីឡូអូខេអូខេ1គីឡូអ្នកមិញជីងបងប្អូនណែបុរាណចាំហ្មងជីងគាត់ស្ថានភាពគេហ៎អានេះតែគាត់លក់ទឹកអំពៅផងតែមានទឹកអំពៅគាត់ហ្នឹងហើយគាត់លក់ណាក្រូចផងលក់ទៅទឹមThank you.
Thank you.
ឥឡូវស្ងោរស៊ុបឯងស្ងោរស៊ុបស្អីស្អីគេស្ងោរស៊ុបឯងឥឡូវដាក់ស្វាយហើយកុមារអត់ទេគាត់ដាក់ជិនស៊ុបអាចឹងទៅមិនមិនដាក់ទៅហើយណយទៅចាមិនអោយឆ្អិននៅមុខណាហើយអត់ទេដោយសារអានេះភ្លើងវារ៉ែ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 ទេគេចង់បានភ្លើងខ្លាំងមកបងតែវាសាច់ខ្វក់មកឥឡូវខ្ញុំលើកចុះមកជួយលើកខ្ញុំតិចដែរនេះសិនណាអានបូទនីបុនផងជួយបុនជនកសោចាហ្នឹងហើយចាធូបាសាសុសាហ្នឹងហើយបានបុនបានកសោដូចខ្ញុំដែរអ្នកនៅនេះសាទៅបានទាំងអស់គ្នាអ្នកនៅក៏បុនអ្នកនៅក៏បុនអ្នកទៅក៏បុនបងអ្នកបូទនីបុនទាំងអស់គ្នាបាន